ជាសិក្ខាចុងក្រោយ7ថ្ងៃថ្ងៃនេះណោះហើយលោកឧបាសកបាសកសុខសុខវណ្ណសៀងវឡាឥឡូវហ្នឹងគឺថាមានប្រសងអ្នកមានសិលមកប្រហែលថ្ងៃជាប់សូហើយបងប្អូនកូនចៅញាតិមិត្តនៅជិតខាងភូមិផងបងជាមួយក្រុមនឹងរួមនឹងជាមួយគ្រួសារនឹងបានធ្វើកិច្ចឲ្យនឹងគឺសពគ្រប់ហើយគឺថាពេញបរិបូរណ៍ហើយសូមលោកសុខវណ្ណសៀងនឹងទទួលមគ្គផលប្រសល់ណានឹងអតយកចាប់ដើមអាយវណ្ណនេះកាយវណ្ណនេះកាយវណ្ណនេះនមោតាសភិក្ខវតោអរហតោសម្មាសម្ពុទ្ធោសនមោតាសភិក្ខវតោសម្មាសម្ពុទ្ធោសនមោតាសភិក្ខវតោអរហតោសម្មាសម្ពុទ្ធោសរិទ្ធិរិយាអ្នកមកសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចោមានដល់ព្រះដ៏មានព្រះពរអង្គនោះព្រះអង្គជាព្រះអរហន្តប្រសើរត្រង់ត្រាស់ដឹងនៅញ័យយត្តទាំងពួងដោយប្របីយ៉ាងគួរព្រះអង្គអរគមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយយិតិបិសោអង្គតមេអរហង្គសម្មាសម្ពុទ្ធោវេជាករណសម្បន្នោសុចតោលោកវិទូអន្តតរោសង្ឃមសារតិសត្តាទេវមនោសមំតោកកវេតតានអរហតិយតសញ្ញតំមតយ៉ាងសរសានមិអមេតាញ់តពតិអង្គអមេសតារេអតិបតយេមិវាខតោអង្គកវេតាធម្មសន្តតេកោអកាលិកោអេហេបលិកោអបណយិតោបច្ចតំវេតិតាពវេញោហេតិតំស្វាខាតាតិកណសង្យតំធម្មំសរសានមិអមិតញ្ញតធម្មំហេមេហេសការេអិបតយេមិសុបតិបន្នោភិក្ខវតោសាវកសង្ឃោចុបតិបន្នោភិក្ខវតោសាវកសង្ឃោញេយបតិបន្នោភិក្ខវតោសាវកសង្ឃោសម្មិយបតិបន្នោភិក្ខវតោសាវកសង្ឃោយមិទានចាតរិបុរិសាយុគិអតបុរិសពកលិយេសពកវតោសាវកសង្ឃោអហោណៃយោបាហោណៃ
ោទេកណៃយោអញ្ញលិករណៃយោអនុត្តរំបញ្ញាកតំលោកាសតេតំសុបាទេបានាទិតនាសំយតំសំកំសរសានមិយបតញ្ញកាងឯមេសាការេអភិបោជយាមិឯកេវមជនតនមាសនាយានមាសមនោរតនាតយានយ៉ាងបញ្ញាតានតំវិបុលានអបតានតសានុតិយវេណហតានតរយោសំនមកសកាលើអតាអំសរសិលបងគំគំទាំងបីពលលោកត្រៃលោកតាសំបនគំកសលឲ្យបានបលយេញមណាប្រេងពសមតិអរិយាតាធំទូលាយសំអើយនឹងចាត់បងអបមានកំទាំងឡាយឲ្យជាញាចាច់ឆ្នៃបើបតាយកំបីមានដោយកំឡាំងអានបិយបញ្ញាលាជាប្រទានកំបញ្ញរសៃមានសម្បត្តិសាងកំមានមកដោយគុណនៃបាសិកាប្រយតនាប្រសាងសូមអានិសង្ឃោតតតហានបិយណងធ្វើនមស្ការសង្ខេបណាមានពុទ្ធគុណធម្មគុណសង្ឃគុណនឹងគឺជាមេកំហើយហើយឥឡូវយើងតាំងចិត្តណាទាំងអស់គ្នាដើម្បីធ្វើមេចិត្តស្ងប់ប្រមោះសមាធិសិលហ្នឹងអ្វីអ្វីក៏ដោយពេលនេះដែលយើងធ្វើយើងសមាធិសិលពីប្រសងដែលមានសិលហ្នឹងយើងមានសិលហើយសុំទាំងអស់គ្នាដល់ម៉ោង3ណាទៅប្រជុំធៀបហ្នឹងនៅមានសិលគ្រប់គ្នាណាផុតពីហ្នឹងទៅដាច់មិនដឹងទេអាហ្នឹងរឿងខ្លួនយើងតាហ្នឹងមក3មក3មក3ទៅប្រជុំរួចហើយអ្នកណាចង់ដាច់អ្នកណាចង់នៅរើណាចាអញ្ចឹងហូបឯងហូបតាមចិត្តស្ងប់ងប់ប៉ុន្តែឲ្យមានសិលពីឥឡូវទៅព្រោះយើងសមាធិសិលធ្វើអីក៏បានគេប៉ះចឹងគេណាស់ហេអានឹងមកតោះចាំចង់នឹងបាទអានឹងតិចក្រោយហីតែចាប់ដើមមកហ្នឹងហើយអកាសៈមេយ៉ាងផន្តេវិត្រងវិសំរៈខន្តតហើយតេសរណេនសហបញ្ចសីលានិយចាមេទុតេយ៉ាងបេមេយ៉ាងផន្តេវិសំវិសំរៈខន្តតហើយតេសរណេនសហបញ្ចសីលានិយចាមេតតេយំបេមយំបន្តេវិសំវិសរខន្តយតេសរណេនសហបញ្ចសីលាលិកាមេអញ្ចឹងសូមញាតិញោមបងប្អូនប្រសិទ្ធទាំងអស់តាំងចិត្តរក្សានៅនិច្ចសិលផងសិលមិននិយាយរួមទៅតែតិចញោមអាចារ្យច្រឡំថាអូទទួលពីប្រសងឲ្យសិលកើតពេញណាសិលគឺតកតងទៅនឹងការសង្ឃុំកាយយើងត្រូវអនុវត្តប្រតិបត្តិតែខ្លួនឯងណាសិលគឺជាច្បាប់សម្រាប់ជីវិតរបស់យើង
តែចាទៅប្រាប់ញាតិញោមកូនចៅអីណាឲ្យទៅបានទទួលពីលោកហើយពេញហ្នឹងសិលគឺយើងគំនិតថាសិលទី1គឺតាក់ទងទៅនឹងរូបរាងកាយរបស់យើងជៀសវាងធ្វើយ៉ាងណាកុំធ្វើនៅអំពើអាក្រក់ហើយយើងណាគឺជាច្បាប់របស់ជីវិតមនុស្សទូទៅមកមិនថាជាសាសនាទេមិនថាខ្មែរមិនថាពុទ្ធសាសនាពុទ្ធសាសនិកឬក៏ជនជាតិណាទេទី1มันសម្រាប់សត្វណាមិនបៀតបៀនអ្នកដតីសត្វដតីហ្នឹងគឺកាសលហ្នឹងរូបតាមរូបរាងកាយរបស់យើងហ្នឹងណាមិនទៅកាន់យកទ្រព្យសម្បត្តិរបស់អ្នកដតីដោយខ្លួនឯងក្តីប្រើអ្នកដតីឲ្យកាន់យកដីហ្នឹងយើងជៀសវាងធ្វើម៉េចកុំណាកុំធ្វើអាហ្នឹងបានកាសលហ្នឹងជាច្បាប់សម្រាប់ជីវិតរស់នៅណាហើយទី3គឺតាមរូបរាងកាយដែរគឺជៀសវាងអំពីការខិតក្បត់គ្នាត្រូវមានភាពស្មោះត្រង់ចំពោះគ្នានឹងគ្នាជាច្បាប់របស់ជីវិតយើងហ្នឹងតាមផ្លូវកាយតាមផ្លូវវាចាមាន4ចំណុចណាកុំនិយាយកុហកណាកុំនិយាយណាញុះញង់អ្នកដតីចាក់ដោតអ្នកដតីកុំនិយាយពីរោគវិញអត្តយោហ្នឹងកាសលហើយក៏មិនទៅសម្រាប់តែមួយថ្ងៃទេបងគឺគ្រប់ដង្ហើមចេញចូលរបស់យើងគ្រប់គ្នាតែយើងយកច្រឡំថាសិលរក្សាទៅណាផុតពីណាផុតទៅពីថ្ងៃ3ម៉ោង3ម៉ោង4ទៅណាទៅទៅអាហ្នឹងជីវិតរបស់យើងវាចេះទៅទៅហ្នឹងអញ្ចឹងសិលគឺត្រូវជាមកគេឲ្យភាសាបាលីថានិច្ចសិលហ្នឹងគឺសិលជាប់ជានិច្ចប្រចាំថ្ងៃរហូតតែម្ដងអត់មានអត់ដាច់ទេអញ្ចឹងទៅពិភពលោកនេះបានសុខសន្តិភាពហ្នឹងហើយដល់ពេលចុងក្រោយណាចុងក្រោយគឺគ្រឿងសង្វឹងហ្នឹងគ្រឿងសង្វឹងហ្នឹងតកតងរឿងជីវិតរបស់យើងរៀងរៀងខ្លួនទេបើមិនជាយើងមានសេចក្តីប្រមាទយើងក៏ពោះប្រមាណទៅយើងកាត់ទុកសុខចិត្តអញ្ចឹងច្បាប់របស់និច្ចសិលហ្នឹងគឺមាន5ប្រការហ្នឹងហើយប្រការហ្នឹង5ប្រការហ្នឹងគឺត្រូវមានសម្រាប់ជីវិតរបស់យើងរហូតណាអត់មែនអត់មានសម្រាប់ទៅថ្ងៃនេះមួយថ្ងៃទេណាគឺសម្រាប់ជីវិតយើងបើសិនជាយើងចង់បាននូវសេចក្តីសុខរហូតជានិច្ចក្នុងជីវិតរបស់យើងទាំងអស់គ្នាត្រូវមាននិច្ចសិលនឹងជាប់ជានិច្ចរហូតញោមអាចារ្យនេះឡាយកែលើកែលួតមួយណាកែនឹងរឿងមួយសិនឬមួយរឿងពីរហ្នឹងគេបានថាតែងជម្រាបញាតញោមថាសិលនៅក្នុងពុទ្ធសាសនារបស់យើងគឺតកតងទៅនឹងការប្រតិបត្តិរបស់យើងខ្លួនឯងម្នាក់ខាងលើចិត្តគឺយើងទទួលខុសត្រូវរៀងរៀងខ្លួនណាណាអត់មានអ្នកណាមួយអាចឲ្យយើងបានទេគឺគ្រាន់តែបញ្យលប្រសងក៏គ្រាន់តែបញ្យលញឹកញាប់ឲ្យយល់ថាច្បាប់ហ្នឹងផ្លូវហ្នឹងគឺវាអញ្ចឹងទៅអញ្ចឹងអញ្ចឹងត្រង់ញោមទទួលយកក្តីមិនទទួលយកក្តីប្រតិបត្តិតាមនៅក្នុងជីវិតក្តីមិនប្រតិបត្តិតាមក្តីអាហ្នឹងវាស៊ីសងលើយើងម្នាក់បើសិនជាបទួររបស់ពុទ្ធគឺប្រៀបដូចជាអោសត់ចឹងប្រៀបដូចជាថ្នាំចឹងបើសិនជាពេទ្យលើកថ្នាំមកឲ្យញោមលេបហើយញោមឈឺពោះណាចូលរកដាក់បាច់ផ្កាហ្នឹងអ
ណាឈឺពោះហើយឆ្នាំពេទ្យយកឆ្នាំមកឲ្យយើងលេបតែបើសិនជាយើងអត់លេបទេយ៉ាងម៉េចណាយើងបាត់ឈឺពោះហើយបាត់អត់បាត់អត់ទេអាចបាត់អត់ទេអញ្ចឹងយើងត្រូវលេបឆ្នាំហ្នឹងជួយបើសិនបើយើងមិនលេបតែជាកំហុសណាជាកំហុសពេទ្យឬក៏ជាកំហុសយើងអូយើងបើយើងកំហុសយើងខ្លួនឯងអញ្ចឹងខលរបស់ពុទ្ធដូចគ្នានៃចសិលដែលព្រះអង្គលោកបង្រៀនយើងទាំងអស់គ្នាឲ្យជាផ្លូវដែលឆ្ពោះទៅរកសេចក្តីសុខសប្បាយហ្នឹងគឺយើងត្រូវដើរទៅដល់ខ្លួនឯងណាអញ្ចឹងប្រសងលោកបង្ហាញផ្លូវអាចារ្យបង្ហាញផ្លូវប្រាប់ឲ្យថាផ្លូវហ្នឹងដើរទៅវាបានសេចក្តីសុខតែបើសិនយើងមិនចង់ដើរលោកគេប្រាប់ទៅលេខយើងទៅកោតតែគ្រឿងរបស់យើងណាអត់ទំហុសរបស់អាចារ្យទេហើយក៏អត់មានទំហុសរបស់ប្រសងដែរណាអញ្ចឹងឥឡូវនេះគឺតាមប្រវេណីរបស់យើងយើងត្រូវថាតាមប្រសងណាថាតាមប្រសងទៅហើយសំខាន់គឺញាតិញោមយល់នៅផ្លូវនឹងហើយហើយញោមប្រតិបត្តិទាំងអស់គ្នាទៅបានសេចក្តីសុខណាឥឡូវថាតាមប្រសងបន្តិចទៅក៏នមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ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 នមោតស្សៈភិក្ខវៈតោអរហតោសម្មាពុទ្ធិង សរណង កជ្ហាមិ ពុទ្ធិង សរណង កជ្ហាមិ ធម្មង សរណង កជ្ហាមិ ធម្មង សរណង កជ្ហាមិ សង្ឃង សរណង កជ្ហាមិ សង្ឃង សរណង កជ្ហាមិតេយំពេពុទ្ធិង សរណង កជ្ហាមិទុតិយំពេពុទ្ធំសរណង កជ្ហាមិ ទុតិយំពេធម្មំសរណង កជ្ហាមិ ទុតិយំពេធម្មំសរណង កជ្ហាមិ តេយំពេសង្ឃង សរណង កជ្ហាមិ ទុតិយំពេសង្ឃង សរណង កជ្ហាមិ ឡាតិយំពេពុទ្ធំសរណង កជ្ហាមិតេយំពេពុទ្ធំសរណង កជ្ហាមិ តេយំពេធម្មំសរណង កជ្ហាមិ តេយំពេធម្មំសរណង កជ្ហាមិ តេយំពេសង្ឃំសរណង កជ្ហាមិ តេយំពេសង្ឃំសរណង កជ្ហាមិសរណគហណំបរិបុណំអាមិតបន្តេបាតិបាតាវេរមនីសកហាបតាំងសមាទិយាមិបន្តាតិបាតាវេរមនីសកហាបតាំងសមាទិយាមិអតនីតានីវេរមនីសកហាបតាំងសមាទិយាមិអតនីតានី
វេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិសាវាទាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិមានិបញ្ចសិក្ខាបទានិសាទុកង្កត្វាអបមាទេនៈនិចកាលังសម្មារខេតពំអរហំបន្តេញាសោកតឹងយន្តេសិលេណភូកសម្បទាសិលេណណពុតឹងយន្តេតស្មាសិលังវិសោធិយយេសាទុកសាទុកសាទុកទោអត្តាដែលខ្ញុំព្រះករុណាទ្រង់ឲ្យទាំងផ្លត់ឲ្យក្នុងព្រះពរព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពរព្រះធម៌ព្រះសង្ឃជាម្ចាស់អរណើតនោដល់ខ្ញុំព្រះករុណាពីបតបពីបតបតាឱកាសវិបាកតបរិភិហាយៈសពសម្បតេសទិយាសពតុខវិនិស័យៈបរតੰព្រូតមៀងកលៀងវិបាកតបរិភិហាយៈសពសម្បតេសទិយាសពភយវិនិស័យៈបរតੰព្រូតមៀងកលៀងវិបាកតបរិភិហាយៈសពសម្បតេសទិយាសបរោគវិនិស័យៈបរតੰព្រូតមៀងកលៀងសូមព្រះករុណាទាំងឡាយចម្រើននៅព្រះបរតិជ័យមង្គលដើម្បីនឹងការពៀមជានៅសម្បត្តិគ្រប់យ៉ាងដើម្បីនឹងឲ្យបាននៅសម្បត្តិគ្រប់យ៉ាងដើម្បីនឹងញ៉ាំងទុក្ខភ័យរូបឲ្យវិនាសទៅកុំបីមានសេះសល់ឡើយនមោតស្សៈភវត្តោអរហតោសម្មាសម្ពុទ្ធាសនមោតង្សភវត្តោអរហតោសម្មាសម្ពុទ្ធាសនមោតង្សភវត្តោអរហតោសម្មាសម្ពុទ្ធាសពុទ្ធិយំសរណង្គឆាមេធម្មសារណាងកាយឆាមិសង្ឃាំងសារណាងកាយឆាមិទុតិយាមបេពតធាងសារណាងកាយឆាមិទុតិយាមបេធម្មងសារណាងកាយឆាមិទុតិយាមបេសង្ឃាំងសារណាងកាយឆាមិតតិយាមបេព
តធាងសារណាងកាយឆាមេតាទេយាមពេធម្មងសារណាងកាយឆាមេតាទេយាមពេសង្ឃាងសារណាងកាយឆាមេសម្ពុទ្ធេអត្ថវិសញ្ញតិយតសញ្ញសាសកេបញ្ចសតសហសានិណមិយមិសរសាអង្គេសង្ឃំបញ្ចសង្ឃាញ្ចអតរេណណមិយមហង្ឃមការានុភាវេណហន្ថាសាពេឧបតវេអនេកាអន្តរាយាទេវិបាសន្តអសេសតាសម្បត្តេណបញ្ចបញ្ញាសញ្ចចតវេសតិសហសកេទុអសសតសហសានិណមិយមិសរសាអង្គេសង្ឃំបញ្ចសង្ឃាញ្ចអតរេណណមិយមហង្ឃមការានុភាវេណអន្ទ្វាសពេឧបតវេអនេកាអន្តរាយាមិវេណាសន្តអសេសតោសម្បទេណវតរសតេអតិចតាលៃសសហសកេវេសតិសតសហមិណមិយមិសរសាអហង្ទេសង្ឃំបញ្ចសង្ឃាញ្ចអតរេណិណមិយមហង្ឃមការានុភាវេណហន្ទ្វាសពេឧបតវេអនេកាអន្តរាយាពិវិណាសន្តអសេសតោធិណតោបាថាយតថាកដាសតសបារមយោទសឧបបារមយោទសបរមតបារមយោបញ្ចមហាបរិចាកេតសោចរិយាបញ្ចមភវេកភាវៈកន្តัญជាតំអភិណាកមនំបទយានញ្ញរិយំពោធិបាលំកេមិអរវិជ្ជាសัพพញ្ញតាញ្ញាណបនិវេទានវលោកតរតមេនិសាពេបមេបោតកុណេអវិជ្ជាទ្វាវេសាលយតិសុបាការន្តរេសតិយាមរតំបរតំការន្តោអាយស្មាអនន្តតេរវិជ្ជាការញ្ញចតំឧបតពេទ្វាកោទេសតសហសេសុចាកវាលេសទេវតាយាសានំបដកនអន្តយញ្ញវេសាលយំបរេរគិមនោសតពេកសំពតន្តវិធម្មបយំធម្មមន្តរតិបេសបរតន្តភាណាមេហេយមិធភូតានិសមាកតានិពំវេនិវាយានវហន្តលកេតថាកតังទេវមនោសពុជតังពតังធម្មំសង្ឃានមាសាមិសវតោទោ
តនិមតាងអវមង្គលញ្ញយោចាមនិបោសកនាសសន្តោបាបាកហោទោសកនាងអកន្តំពុទ្ធានុទិយវេនតមេនភិយវេនសង្ឃិយភិយវេនវិញ្ញាសមន្តតកអបតាចនតកអបយបតាចនបយោកបតាចនេសកាអកសាពេបបានណោអេតវតាជាអមហេសាបតាំងបញ្ញាសម្បទាំងសាពេទេវៀនមោតានតសាបសម្បតិសតិយាទៀនានតធនសតិយាសៃឡងរាខន្តសាបតិភិយវនិយបរតាហន្តកាយឆន្ទនេវតាកតាសាពេបតិរកលាបតាបាជេកានាញ់ចយាមបលាងអរហន្តានាញ់ចតេចេនរកខំពន្ធាមិសាបិសាយិនយានតោពុទ្ធិយាមោលេសាខ្យានានដន្តិវាទេណោអេវង្មានវជិយោហោហិជិយាសិជិយមង្កលេអបរាជិតបាលង្កេសិលេបតវិបោខរេអភិសេកេសាបពុទ្ធិយានាងអកបតោបមោកតេសនាកតាំងសមង្កលេសម្បាភិយាតាំងសហតិតាសខនាសមហតាចសយៈធម្មប្រមាចារីបត្យាខេណังកាយកម្មံវិជាកម្មံបត្យាខេណังបត្យាខេណังមនោកម្មံបនិធិតេបត្យាខេណังបត្យាខេណังនិកត្វានិលភន្តតេបត្យាខេណេសង្កត្វាពុទ្ធរតនังអសតថាងអតមังវរังហេតังទេវមនោសាណังពុទ្ធតេចេណសោតិមានាសន្តបាតវ្យាសាពេតុកាវុបសមេនតតេសង្កត្វាធម្មរតនังអសតថាងអតមังវរังបរិឡាហោកសមនังធម្មតេចេណសោតិមានាសន្តបាតវ្យាសាពេភិយាវុបសមេនតតេសង្កត្វាសង្ករតនังអសតថាងអតមังវរังថាអណាយังបាអណាយังសង្កតេចេណសោធនានាសន្តបាតវាសាពេរោគាវុបសមេនតេតេសัพพังកលៀងរាខន្តសាបតេវតាសัพពុទ្ធិអនុភិវេនសតិយសោតេភវន្តតេភវតសัพพังកលៀងរាខន្តសាបតេវតាសัพធម្មិអនុភិវេនសតិយសោតេភវន្តតេភវតសัพพังកលៀងរាខន្តសាបតេវតាសัพសង្ឃិអនុភិវេនសតិយសោតេភវន្តតេសយកខតយៈកពុតានាងបាបាកាណវិរណាបរតាសានុភិវេណហន្តវតេសានឧបតិវេញបរិជ្ជានបបពីលានឯងមកអរហន្តោសម្មាសម្បន្ធាសនមោតាសភិកវេតោអរហន្តោសម្មាសម្បន្ធាសសម្បន្ធា
មានរឿងមិនដឹងណោះមកអីខ្លួនពេលបងពិតប្រការណាដល់ចម្រើនបងប្រការណាដល់ចម្រើនរីចង្ហាន់បណិបាតរីចង្ហាន់បណិបាតនៃយើងខ្ញុំទាំងឡាយនេះនៃយើងខ្ញុំទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌ដោយធម៌បានបងដោយធម៌ឡើងដោយធម៌ឡើងដោយធម៌យើងខ្ញុំទាំងឡាយយើងខ្ញុំទាំងឡាយសូមអរទៅសូមអរទៅចំពោះលោកចំពោះលោកសុខវណ្ណសៀងសុខវណ្ណសៀងដំទាំងលោកអ្នកដ៏មានគុណទាំងឡាយដំទាំងលោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបៃតាជាដើមមានមេត្តាបៃតាជាដើមយើងខ្ញុំទាំងឡាយយើងខ្ញុំទាំងឡាយវិញនៅចង្ហាន់បណិបាតនេះវិញនៅចង្ហាន់បណិបាតនេះក្រុមទាំងបរិខាក្រុមទាំងបរិខាមានដល់ប្រសងប្រកាសដល់ប្រសងមានប្រពុតជាប្រធានមានប្រពុតជាប្រធានក្រុមលោកអ្នកដ៏មានគុណទាំងឡាយក្រុមលោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបៃតាជាដើមនោះមានមេត្តាបៃតាជាដើមនោះសង្កល់នៅចង្ហាន់បណិបាតនេះសង្កល់នៅចង្ហាន់បណិបាតនេះថាដូចជារបស់នៃខ្លួនថាដូចជារបស់នៃខ្លួនឲ្យសូមអនុមោទនាយកចុះឲ្យសូមអនុមោទនាយកចុះលោកអនុមោទនារួចហើយអនុមោទនារួចហើយសូមរួចរំដោះចាក់ទុកទោសសូមរួចរំដោះចាក់ទុកទោសនឹងពាវរៈទាំងពួងនឹងពាវរៈទាំងពួងសូមឲ្យបានសម្រេចសូមឲ្យបានសម្រេចនៅសម្បត្តិទាំងឡាយ3ប្រការនៅសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្ស1ឬសម្បត្តិមនុស្ស1បាទទេវតា1បាទទេវតា1បាទព្រះនិព្វាន1បាទព្រះនិព្វាន1ឲ្យសង្គូឲ្យសង្គូតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នារបស់លោកអ្នកដ៏មានគុណទាំងឡាយនោះចុះរបស់លោកអ្នកដ៏មានគុណទាំងឡាយនោះចុះឲ្យអំណាចដោយអំណាចផលានិសង្ឃផលានិសង្ឃដែលរហូតជូនទៅមិនដាច់នេះហោតែរហូតជូនទៅមិនដាច់នេះហោអស់រយៈ2ដងផងអស់រយៈ2ដងផងរយៈ3ដងផងរយៈ3ដងផងចេះចង់ទេយើងដឹកទៅគេលោកយ៉ាងចូលគេលោកនេះដូដូបងដូទៅសឡងទៅលោកបានបានបាទណាស់ឆ្វាយគុំលោកបៃដងផងចាំហើយបៃដងលោកបៃដងលោកលោកបងអនុមោទនាអូចឹងថ្ងៃកម្មវិធីថ្ងៃនេះគឺបនខូបណា7ថ្ងៃជាកណានុប្រទៀនណាញោមដល់បើទៅបនកសលដល់ទៅញោមមូបាសក់សក់វ៉ាន់សៀងសក់វ៉ាន់សៀងណាសក់វ៉ាន់សៀងបាសៀងសត្រីស័ព្ទសូស្រាដងោសៀងសត្រីដងោឯមួយណាណាវាសុខសៀងអត់ដូចអាមួយសៀងមួយសៀងណាមួយសៀងអូខុសគ្នាណាញោមសៀងរបស់វ៉ាន់សៀងចឹងឲ្យញោមជាគ្រូសាទៅញោមអីនីសាចឹងណាញោមស្នាបាននីសាហើយនឹងញាតិមិត្តឆ្ងាយចិត្តយើងបានជួបជុំគ្នាធ្វើហ្នឹងគឺតាំងពីថ្ងៃដែលគាត់ចែកឋានពីថ្ងៃ10កក្កដា2024ក៏និមន្តប្រសាងមកបាំងសកលហើយបន្ទាប់មកក៏ធ្វើពិធីគេហៅថាពិធីជូនដំណើរពិធីមរណៈតុកពិធីរំលែកតុកផ្សេងៗនៅសាលព្រោះហើយបន្ទាប់ទៅក៏មានពិធីកាច់បូជាសពកាលពីថ្ងៃម្សិលមិញ
ពរុជប់សពគ្រប់ហើយថ្ងៃនេះគឺបន្តកណានុគទានខូ7ថ្ងៃហើយនឹងអឺបច្ចុប្បន្នធៀបផងណាយើងបច្ចុប្បន្នធៀបថ្ងៃនេះដែរម៉ោង3បងអញ្ចឹងកម្មវិធីនេះគឺប្រមាណ3ថ្ងៃជាប់ជាប់គ្នានេះគឺប្រសងក៏មកបានទាំង3លើកហើយមានញាតិញោមមានទាំងញោមថៃហ្នឹងគឺមកទាំង3ថ្ងៃ3លើកដែរណាអឺហើយអញ្ចឹងអរគុណណាស់ញាតិញោមបានមកចូលរួមតែមិនបានជាច្រើនដោយសារតែយើងអឺធ្វើមិនជាប់ថ្ងៃសៅរ៍ថ្ងៃអាទិត្យណាញោមគឺថ្ងៃការងារអញ្ចេះគឺនៅប្រទេសស្វីសมันមានញាតិញោមតំណេច្រើនទេហើយញោមដែលមកមកនេះសិតតអ្នកដែលអឺសុំច្បាប់គេណាញោមហ្នឹងហើយក្រៅពីនោះញោមមកត្រែតអត់ត្រែតបើអញ្ចឹងសុំបុណ្យកុសលមេផលដែលកើតអំពីអាមេសទានអំពីធម្មទានក្នុងឱកាសនេះអត់ទៅបុណ្យកុសលបានដល់តញោមមបាសក់សក់វ៉ាន់សៀងញោមបាសសពវ៉ាន់សៀងមានដើមកំណើតកើតជានៅភូមិ7ស្រុកសំរោងខេត្តឧត្តរមានជ័យណាញោមបានភេរខ្លួនចេញពីជំរំខ្មែរថៃមកដល់ប្រទេសស្វីសតាំងពីឆ្នាំ1981ហើយក៏មកដល់ថ្ងៃ10កក្កដា2024ហ្នឹងក៏ញោមបានចែកឋានរំលែកខន្ធទៅកាន់បរលោកខាងមុខក្នុងជំនុំអាយុ67ឆ្នាំអញ្ចឹងយើងគ្មានអ្វីទេញាតិញោមហើយមានតែធ្វើបុណ្យតេកណានុប្រតិកម្មមកទៅបញ្ជូនតាមទៅតាមប្រវេណីនៃពុទ្ធសាសនាទៅតាមប្រវេណីក្នុងនាមយើងជាខ្មែរអញ្ចឹងជាហោហែក៏យើងបានធ្វើពេញលិញបរិបូរួចចប់សពគ្រប់ថ្ងៃនេះហើយគឺតេកណានុប្រតិកម្មខូ7ថ្ងៃតែដោយឡែកគឺញោមស្រីជាគ្រូសានឹងធ្វើដំណើរទៅកាន់ប្រទេសកម្ពុជាហើយទៅធ្វើបន់នៅស្រុកខ្មែរទៀតណាញោមបន់7ថ្ងៃណា7ថ្ងៃ100ថ្ងៃសរុបគ្នានៅខ្មែរណាហ្នឹងហើយសរុបគ្នាទាំង7ថ្ងៃសរុបគ្នាទាំង100ថ្ងៃនៅខ្មែរហ្មងទៅហើយដល់មកដល់ស្វីសទៀតមានកម្រងធ្វើ100ថ្ងៃទៀតឯងអូធ្វើច្រើនណាស់ណាហើយមកនេះធ្វើនៅវត្តមកធ្វើតាមដឹកមកនេះពូមកស្វីសក៏ធ្វើ100ថ្ងៃនៅស្វីសទៀតអូអញ្ចឹងពេញលេងបរិបូរហើយញោមឧបាសកសក់វ៉ាន់សៀងសំញោមទទួលណានៅតេកណានុប្រទានអំពីគ្រូសាអំពីញាតិមិត្តឆ្ងាយជិតហើយអំពីព្រះសង្ឃជាអធិបតីដែលមានព្រះសង្ឃ2ព្រះអង្គគឺព្រះសង្ឃគង់នៅវត្តសង្ឃារាមមណ្ឌលវប្បធម៌ខ្មែរស្វីស1ព្រះអង្គនិងអាត្មាគង់នៅវត្តស្វីសខេមរារាម1ព្រះអង្គដូច្នេះសូមពពុទ្ធពធព្រះសង្ឃសូមពពុទ្ធទេវតាដឹកនាំនៅកងការមហាកុសលទាំងអស់នេះឲ្យបានទៅដល់ទៅវិញ្ញាណក្ខន្ធរបស់ញោមឧបាសកសក់វ៉ាន់ស៊ីមទោះបីញោមតកាទីណាកលៃណាទេវាកំថ្វានិវេតយងសូមពពុទ្ធទេវតាដឹកនាំពួមយកនៅកងការមហាកុសលឲ្យបានដល់ទីកលែងរបស់ញោមឲ្យសូមញោមបានតកើតនៅក្នុងកំណើតសកតិភពកំបីខានញាតញោមគ្រប់ប្រានហើយនឹងគ្រូសាទាំងអស់គ្នាក៏សូមបានសុខបានជាបានសុខបានចម្រើនកើតនៅប្រយោជន៍គ្រប់ប្រការគឺអាយុវណ្ណៈសុខៈពលៈរួមដោយសម្បត្តិទាំងឡាយ3គឺសម្បត្តិមនុស្សសម្បត្តិទេពតាសម្បត្តិដ៏មហាថ្លៃថ្លាគឺសម្បត្តិព្រះនិព្វានសំកើតមានដល់ញាតញោមទាំងឡាយបានសុខបានសប្បាយសពកាលសពវេលាសូមអនុមោទនី
អនុមោទនាបុណ្យទេសនានុពទានខូប7ថ្ងៃអតិសបុណ្យកសលដល់ញោមឧបាសកសុកវ៉ាន់សៀងសូមអនុមោទនាអតិយសេមេអកាសេមេញាតមេតាសខាចាមេមេតានាងចាក់ហេនាងទិយាជាបពេកតមនោសារាណេរនណាងវិសោកោវិជាវញ្ញាណទេវនិយតតាំងបេតានមាថាយេអេវាងតេថានតញាតយោអញ្ញចថោមចាក់ហេណាតនិយសង្ឃក្រមេសុបតាហេតាទីខរាតាងហេតាយាស្ថានសោឧបកាបតិសោញាតធម្មោចាយាងនតិសេតោបេតានពោជាចកតាឧឡារាបលញ្ចភិខោនមនោបតិណាងតមហេហេបោញាងបសតាងអនាបកនយតិហេនេកតោឋានេកាយតោចរតេនវិយេមេតាមញ្ញាទេចេណតមាថាណាបមញ្ញចតយតិទេវពរេរាមេវិញ្ញាណេរតនសោភិទេមេតាបញ្ញាទេចេណភ័យយោភ័យយោបវัทទេអេវងមហាធយាអេសាយតិទៀងបញ្ញាសម្បទាតាសមាធិរិយបសੰសន្តិបណ្ឌិតាកតបញ្ញតាំងសុខាវិបាកោបញ្ញាណាងអត្ថបាយោសម័យចិត្តន្តិខាបញ្ចបរិយោសាណេណាពៀនាងសមតិគាឆតយោភៀជមសហាសេមហេបរណាងវរភោចនាងតតិយាបរិមាណានាងឯកបាតានបនិលភេពោធោបាតេមរៃពោតោយេចាញ់យេអាកសាវកាបតតពូរានុភិយាវេណមយតាបេតាបមញ្ញាករេអនិច្ចាវតសង្ខារាឧបាទវយធម្មេណោបាយចេតវានិរយឆានតតេសង្ឃវោបសម្មោសុខោយោអាវិរវហាបុរាបរិពលទេសាករងអេវមេវឯតោតិណាងបេតានាងឧបកាបតេអេឆតាំងបាទេតាំងតមហង្ឃបមេវសមេឆតោសាបេពរេនតសង្កាបាចន្តោបណ្ណរសោយថាមនិជោតរសោយថាសាពីតិយោវិវាយចន្តោសាបរោគោវេណាសន្តមេតេភវៈថ្វន្តរាយោសខៃទីឃាយុកោភវៈអភិវិយតនសីលេសនេចានវោធិបច្ចាយណោចតារោមមេវាថានតេអាយុវណ្ណោខាងព្រះលៀងសូមអនុមោទនាបុណ្យសាធុតំញង្គេនៈវន្តេហំបាតៈពេងសំវរតំញពតេយោខលិតោពុទ្ធោធម្មតតំមមង្គតំញង្គេវន្តេហំបាមញ្ញចតុវិធំវរំធម្មេយោកលិតោតំធម្មោធម្មតតំមមង្គតំញង្គេវន្តេហំសំខាញ់ចតុវិធោតំងសង្ខេយោកលិតោតោសោសង្ឃោធម្មតតំមមង្គ
ទាំងថាតាមនៃម៉ាត់ទៀតណាអីទាំងវោទាំងវោមានអ្នកមានអ្នកងារតែអ្នកយកទៅបែរហោតោហោតោសុខិតាហោតោសុខិតាហោតោងារទីយោទីទីយោរីទីនេះរីទីនេះចូលមានឡោចូលមានឡោងារទាំងឡាយរបស់ខ្ញុំងារទាំងឡាយរបស់ខ្ញុំនោះងារទាំងឡាយរបស់ខ្ញុំសុខិតាទាំងឡាយរបស់ខ្ញុំចូលជាអ្នកចូលជាអ្នកបាននៅសេចក្តីសុខចុះបាននៅសេចក្តីសុខចុះកុសលខ្ញុំសាងសំអាតសំអាងអន្តរវេជ្ជាសុខសុខសុភាពីទុក្ខឆ្លងបានត្រង់មហាពរគឺណាពីនឹងគ្រប់ជនគ្រប់ជាតិសំអាងយ៉ាងក្លៀនពីសំនឹងទៀនកំណត់ខ្ញុំកើតកំណត់ខ្ញុំមានបរិយាទៀនដល់តាមត្រឡត្រាសំជូនមេផលចាំគាត់ទៅដល់មេតាបៃតាហើយមានត្រង់ឈ្មោះជាយាយតាព្រះគុណព្រះស្មានទៅទេពីអរណាក្តីណាលោកម្ចាស់ចៃតាសំជួលមេផលការសំសងសានសាដល់តាមផលទៅយ៉ាងកាញ់ជាកោសលកម្មងអតពញ្ញរយាមនកាយនវិជ្ជាមនសាទិតសេកតង្យសតាសញ្ញតោអតយេចសតាសញ្ញតោកតង្យបញ្ញបលំមៃហង្សាពេភិកិប្រវន្តតេយេតង្កតង្យវិតិតាមតនំបញ្ញបលំអិយេយេចតាតនជាមន្តតេវិកន្តបានវេតយងសាពេលោកម្មយេសតតាជីវន្តារហេកាមនុញ្ញំពុជញ្ញសាពេលបន្តមមចិត្តសាសេញោមតាចុះ